បាទសួស្តីបងប្អូនអរគ្នាអឺងើបពីព្រឹកអឺមិនព្រលឹមមិនព្រលឹមទេបាទគឺម៉ោងប្រហែលជា8ហើយបាទអឺថ្ងៃហ្នឹងជាវីដេអូដំបូងរបស់យើងចង់នាំបងប្អូនមកទស្សនាទេសភាពនៅជុំវិញផ្ទះបាទនៅជុំវិញផ្ទះក៏ដូចជាអឺដើរបេះផ្លែទៀបបងប្អូនស្គាល់ផ្លែទៀបអត់ ផ្លែទៀបហ្នឹងលក់បានថ្លៃដែរបាទហើយអាហ្នឹងស្រែស្រែហ្នឹងប្រវាស់គ្នាពេលរត់ពេលច្រូតកាត់ស្រូវនឹងហើយគឺយើងដាំដំឡូងម្ដងហើយអឺនៅពេលដែលដកដំឡូងហើយគឺយើងព្រួសស្រូវវិញម្ដងបាទអញ្ចឹងថ្ងៃនេះអឺយើងមករមើលផ្លែទៀបដែលវាចាស់ យើងអាននឹងបេះទៅបន្ទុំហើយយើងមានកញ្ច្រែងសម្រាប់ដាក់តែអឺយើងមកដល់ដើមទៀបហើយគឺប្រហែលដើមដែរប្រហែលជាអត់មានទេមើលទៅបាទហើយមុននឹងមើលរូបផ្លែទៀបឥឡូវខ្ញុំប្រវែបងប្អូនឲ្យមកមើលទំពាំងវិញម្ដងអឺរស័យផ្អែមគឺភ្លុះច្រើនមែនទែនបាទតោះយើងមកមើលទំពាំងសិនបាទនេះអូបងប្អូនណែ បើសិនជាកាត់វិញច្រើនមែនទែនទាំងល្អល្អមែនទែននេះប្រហែលនេះ1 2 3តូចតូចទៀត4 5បាទហ្នឹងខ្ញុំរាប់តែធំធំសិនណាបាទហើយនេះអឺពុកឪពុកម្ដាយរបស់ខ្ញុំកាត់ខ្លះបាទអឺហើយនេះទៀតនេះខាងនេះខាងនេះពីរទៀតធំធំមែនទែនបាទហើយនេះទំពាំងដែលវាហើអស់បាទទំពាំងហើហ្នឹងមានន័យថាទំពាំងដែលវាចិត្តคล้ายនឹងឫស្សីคล้ายជាឫស្សីមានប្រមាណដើមដែរធំធំណាបាទដោយសារយើងអត់បានកាត់អត់បានអីទៅក៏វាធំអស់ទៅអឺតាមតាមចិត្តខ្ញុំខ្ញុំចង់ឲ្យឫស្សីហ្នឹងណាកាត់ឫស្សីហ្នឹងចេញខ្លះទុកតែប្រមាណដើមទេកុំឲ្យវា ច្រើនពេកបាទអញ្ចឹងឥឡូវយើង stop ទាក់ទងនឹងទំពាំងនឹងសិនយើងមកមើលនឹងផ្លែទៀបវិញម្ដងផ្លែទៀបខអត់ទៅណាឆ្ងាយដែរនេះដើមបាទដើមតែដើមហ្នឹងវាមលប់ពេកអត់មានផ្លែទេខាងនេះខាងនេះអូផ្លែច្រើនដែរសុទ្ធតែទៀបនេះទៀបស្វិតល្អល្អមែនទែនទៀបស្វិតតែមើលទៅដូចអត់ទាន់មានខ្ចាស់មួយសោះណោះ ឯណាចេះណាអត់ឃើញមានសោះអូនេះនេះទាំងវ័យកលាតិចមួយនេះទាំងវ័យកលាបន្តិចបាទបងប្អូនប៉ុន្តែមើលទៅអត់អាចបេះបានទេវ័យកលាបន្តិចពូស្មៅបាទយើងរកមើលទៀតទៅបានមួយអត់បងប្អូនបាទអូផ្លែច្រើនដែរតែស្លឹកវាច្រើន អឺខុសរដូវអត់ទាន់មានទុំទេណោះអត់ទាន់មានចាស់អត់ទាន់មានទុំអីទេអូចប់បាត់អស់បាទអញ្ចឹងនៅដើមកន្លែងនេះយើងអត់មានផ្លែទេអូច្រឡំអធិស្ឋានអត់មានអត់មានទុំទេគឺមានតែពូមមួអត់មានទុំទេហើយក៏អត់មានចាស់ដូចគ្នាដែរ អឺមានតែខ្ចីប្រហែលជា2 3 4សប្តាហ៍ទៀតឬក៏មួយខែទៀតអាចនឹងមានចាស់ខ្លះហើយបាទហើយអានេះវានេះដែរបាទវាចាស់ដែរប៉ុន្តែអឺទុំបាត់ហើយសត្វស៊ីអស់ហើយបាទនេះអូសត្វស៊ីអស់នេះបាទ សត្វស៊ីអស់ដោយសារយើងអត់បានឃើញណាឆ្ងាយផ្ទះដែរអត់ដែលបានដើរមកបាទរមើលជាក់ស្ដែងហ្នឹងខ្លាចឃើញមិនដែរវាអត់ឃើញបាទអញ្ចឹងខ្ញុំដើរមកទៀតដោយសារដើមទៀបយើងច្រើនដែរបាទដើមទៀបយើងច្រើនដែរ អូយទេសភាពស្អាតណាស់បងប្អូនអានេះដើមទៀនម្ដើមទៀតនៅតាមព្រំរបងតែម្ដងតែប្រហែលជាអត់មាននេះទេអត់មានផ្លែអឺអត់មានទុំអត់មានចាស់ដូចគ្នាអូនេះសត្វស៊ីអស់ហើយបាទសត្វរីកសត្វអីនឹងប្រកែស៊ីណាស់បាទមើលហ่ะអឺម្ចាស់អត់ដែលបានញ៉ាំសោះតាមនឹងដូចជាទុកឲ្យសត្វអញ្ចឹងបាទទៀតតានេះដើមឫស្សីតែឫស្សីហ្នឹងគេហៅឫស្សីអីទេឫស្សីហ្នឹងអឺយូរឆ្នាំហើយតាំងពីខ្ញុំនៅតូចតូចហើយទៅពាំងវាភ្លុះមកធំធំល្អដែរបាទមើលទៅដើមវាទៅដឹងស្អាតមែនឫស្សីហ្នឹងណាប៉ុន្តែស្គៀបអត់មានបន្លាទេឫស្សីហ្នឹងតែស្គៀបខ្លាំងណាស់បាទនេះកូនខ្នែងវាមិនមែនជាតពាំងទេបើតពាំងវាភ្លុះមកអញ្ចឹងអញ្ចឹងណានេះអញ្ចឹងតែមិនមែនតពាំងទេមិនជាខ្នែងទេបាទហើយអស់អស់រដូវកាលវាភ្លុះតពាំងហើយនៅតែកូនខ្នែងខ្នែងវាទេបាទអូនេះដើមល្ហុងបាទដើមល្ហុងនៅតាមព្រំរបងណាបាទល្អល្អណាស់ដើមល្ហុងនេះផ្លែក៏មានដែរបាទហើយនេះសត្វអីគេជីងចក់ បាទអានេះដើមដូងដូងនៅតាមព្រំរបងនេះយូរឆ្នាំហើយដើមដូងហ្នឹងខ្ញុំកើតមកដឹងក្តីមកធំអញ្ចឹងឯងអត់រីកលូតលាស់ទៅណាទេបាទយើងតទៀតនេះផ្លែតបែកផ្លែតបែកហ្នឹងបន្សល់នៅអនុស្សាវរីយ៍ច្រើនណាស់កាលនៅក្មេងៗអីឡើងប៉ុន្តែកាត់នេះចេញហើយកាត់គល់វាចេញហើយកាលមុនធំតែកាត់គល់វាទៅហើយក៏បន្ថែមពីនឹងទៀតក៏ពេលយប់ឡើងដាក់អន្ទាក់ទៀតដាក់នឹងដាក់អន្ទាក់អីអត់ដាក់អន្ទាក់ជ្រឹងសត្វជ្រឹងហ្នឹងដូចសត្វវិជាវអញ្ចឹងវាមកស៊ីផ្លែតបែកហ្នឹងយើងដាក់ទៅដាក់ឲ្យចាស់ចាស់គាត់ពិសាជាមួយនឹងពជាអញ្ចឹងទៅស្រាសមិនពជាទេអធិស្ឋានបាទនេះយើងដល់ទៀតហ่ะអូសត្វតាវ៉ៅស្អាតមែនទែនអញ្ចឹងផែនមើលទៅអត់មានទៀបទុំទេមើលទៅអូបងប្អូននេះបើទៅពាំងបាយជូរហ่ะល្អមែនទែនអូយផ្លែទៅពាំងបាយជូរហ่ะផ្លែបាយជូរព្រៃបាទល្អល្អណាស់អូយល្អល្អម្លេះបងប្អូននេះអាហ្នឹងចាស់ចាស់គេយកត្រាំស្រាបងប្អូនអូអូយល្អណាស់អូយបាទចឹងផ្លែទៀបដែលយើងដើររោនឹងប្រហែលជាអត់មានទេបងប្អូនបាទហ្នឹងហើយអញ្ចឹងផ្លែទៀបរបស់យើងអត់មានទេដោយសារវាអត់តន់ដល់ដល់វាទុំតែយើងឃើញមានអឺផ្លែទៅពាំងបាយជូរមិញល្អមែនតើនេះខាងនេះឯណានោះក្រោយខ្ញុំហ៎បាទឡងចង្កោមចង្កោមល្អហ៎បាទប្រមាណប្រមាណចេះប្រមាណចង្កោម2 4 6 8 11ចង្កោមបាទហើយមានផ្កាវាទៀតបាទអូបើសិនជាបានដាក់ត្រាំស្រាឆ្ងាញ់មែនទែនតែខ្ញុំអត់ដែលបានពិសាទេពិសាអត់ចូលចិត្តស្រាប្រហែលទេស្រាធ្វើឲ្យសុខភាពយើងអត់ល្អទេបាទអញ្ចឹងអឺសម្រាប់ថាវីដេអូដែលយើងបេះនឹងអត់មានទេOK។